ៅដណ្ដើមខ្សែក្រវ៉ាត់អមជាមួយនឹងខវិការរបស់ក្រុមហ៊ុនខារ៉ាបៅទឹកទី3រ៉ោនទី3ចូលហើយចូលហើយរង្កាប់គូនរ៉ោន3រ៉ោន3ប្រហែលទឹកទី3បើកសាភីបកគោកទឹកស្ដាំរបស់យាឡាកោសែមដែរសោជួយស្ដាំរបស់មើលសាភីហើយក៏ហាយណាគេរាប់ម្ដងហើយមិននេះក៏ដៃក៏ហាយពីគេស្ដាប់ទៅសងនេះសិនមែនបានរាប់ម្ដងណាសម្លាញ់អើយបាទបើទៅមានធ្វើបង្កើយ៉ាងសែមដែរប៉ះដៃសិនលទ្ធផលដៃ4ប្រកួតចាញ់ទាំង3ដែរហើយនៅសំណងនេះជាមួយជ្រះអត់សែមដែរបាទជ្រះម្ដងថាគេនយោប្រាប់មិត្តរួមអាជីពនៅស៊ីសកេដូបើទៅវាតាមគាត់ដាក់ជូលគាត់ជើងជួយអេអាសែមដែរធ្វើមិនដឹងតាមអបគ្រីជគុងអីយើយអញ្ញាកដាទូលឡើងផងដាច់ខ្សែកអញ្ញាកដាបាត់ឡើយអីយ៉ាមិនងាយដាច់ទេដាច់ទេខ្សែកអញ្ញាកដាមកតែមកលើតឲ្យពីកម្មមកពីកម្មគាត់ជឿរបស់សែមអ្នកមើលទៅវាដល់ជួយសណ្ដំយើងមិនដឹងនិយាយចាមមួយនេះសម្លាញ់កណ្ដាប់ដៃរបស់ឯងមើលទៅគាត់បានគូសំដែរមិនអាយមើលសាលបានទេមើលសភាដាច់ចូលទៀតអានេះគេហៅថាហាកែងអាយ៉ាអេធាក់ជើងស្ដាប់រស់សែមដែងណាครับតត់ជើងស្ដាប់រស់សែមដែងមកជើងឆ្វេងមួយសវិតដល់ឆ្វេងបាទមើលសវិតនេះវាយឆ្វេងទាំងអស់ដល់ឆ្វេងឆ្វេងមកចាប់តែម្ដងមកសិតបាទឆ្វេងមកសិតចាក់ម៉ែមកចាប់មកចាប់បាទដល់ស្ដាប់មួយសោយស្ដាប់តត់ដៃឆ្វេងដល់យើសែមដែងអប់សពុតឆោតដាច់ធ្នេមកដល់ហើយអត់អីសំភីសានសំភីសំភីអីចារបូតរបូតរបូតប្រដាប់ការពីការពីបាទកដាពិនិត្យឃើញថាប្រដាប់ការពីរឹងមាំហើយអាចការពីប្រដាប់ការពីឧបករណ៍ការពីបាទឧបករណ៍ការពីឧបករណ៍ការពីដាច់ខ្សែវិញបាទគេថាកន្លែងណាក៏សាច់ដែរបីកន្លែងណាក៏បានតែតែមកដល់ណាយ៉ាជើងស្ដាប់របស់សែមដែងលីជគុកមួយតាមរ៉ៃមើលទៅដល់ទេបាទមើលទៅក្តៅទៅគេហើយបើរាប់ម្ដងដែរឱកាសហើយបាទដល់តាមឲ្យរាប់វិញមិនអាចស្មានបានមួយទៀតអាប់ចូលញ៉ាកណ្ដាលបាច់ហើយគាត់តបសងវិញអាប់ព្រីច្រើនកណ្ដាប់ដៃញ៉ាក់ចាំណាស់ទេបើ3ដែងលឺណាស់ដែរដាក់ចូលទៀតរបស់មើលសភាស្ដាំរបស់សែមដែរវិញចូលដាក់ប្រមាញ់សម្រាប់ប្រមុខហើយចាំបើបាយទួលបានអត់មើលទៅអត់អីអរិយអូសែមអ្នកថយនេះសិនមួយដៃស្អាត